ប្រសូមជញ្ញារំប្រិមិត្តបន្តិចទៅគឺលោកជីវ័នបាទការពិសាសនាមុន ប្រទេសបាននោះមានសង្គ្រាមឥឡូវនេះកម្ពុជាមានឱកាសបានជ្រុងហើយបាទជ្រុងជាលើកដំបូងហើយសុខភេងបាទកែសុខភេងបាទកែសុខភេង